តែនេះប៉ាប៉ាយកាដាក់ខាងអើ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 ដាក់ទៅអើទៀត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 ហែងដាក់អើអើដាក់ដាក់អើដាក់ដាក់អើដាក់អើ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 មួយលីកអើសិលីដាក់មួយលីសិលីដាក់មួយលីសិលីដាក់មួយលីអើអើអាយបែកអាយបែកអាយបែកអាយដាក់ខ្លាំងខ្លាំងមែនអាចជួយទីនេះអាចជួយម៉ៃអានឹងអាចអាចទីឯងកំកាន់មើលឯងកំកាន់មានអីហែងទេអាចឯងខោទៅទៅមែនថៃតែអាចជួយទីឯងកំកាន់កំកាន់កំកាន់សុភីអកានស្ពីអកានស្ពីអាអាទេអាយមកខាងទៅមើលអាចកែខាងស្ពីតែអធិនេះអាចទៅម្ល៉េះអាកានស្ពីទៅអាយឡាកានស្ពីហ្នឹងអើអាកំកានស្ពីអធិអត់កានទេអើអើកានស្ពីកានស្ពីទៅអើអាទីកំកានស្ពីហ្នឹងអើកំកាន់ស្ពីអានឹងឆ្លាតតែអាចេញណាដាក់ខាងអានអានចាញ់អានចូលចាញ់ចាញ់ណាអើអាអាមិនដឹងអាយវាដល់មកកាន់ដាក់ដាក់អឺដាក់កាអឺដាក់អាអឺអាយអាចូលទីអានឹងកាន់ទៅហើយកំកាន់មើលហើយសើចហើយអើណាចអានឈឺអានឹងចាញ់អើយអានោះញ៉ៃញ៉ៃមកអីចាញ់គេម៉ែងៃម៉ែហើយលេងហើយដល់លេងហើយដល់ហើយលីហើយអីអានេះហើយដល់ហើយដល់ម៉ែលីដាក់ខ្លាំងអើដាក់ខ្លាំងព្រោះឲ្យដាក់ខ្លាំងអើអាចចាញ់ហើយអាចចាញ់ហើយ